Montrey Nako Bal, Srovang Sra, Bagrajun Tumnup, Bok Sala Tatum Vichasa, Trubans Matakit, Nakari Yalai, Sracho Plako, Nom Mokfu Papine, Tam Papai. សិក្ដីបំភ្លឺព័ត៌មានរបស់ក្រុមការងារព័ត៌មាននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញជូនជាសាធារណជនឲ្យបានជ្រាបករណីគ្រោះថ្នាក់ចរាចរណ៍កាលពីយប់ថ្ងៃទី 23 ខែមេសាឆ្នាំ 2022វេលាម៉ោង 22:43សិស្ថិតក្នុងសង្កាត់ ទំនប់ទឹកខណ្ឌបឹងកេងកងរាជធានីភ្នំពេញបន្ទាប់ពីទទួលបានព័ត៌មានករណីគ្រោះថ្នាក់ចរាចរណ៍នេះភ្លាមសមត្ថកិច្ចនៃអធិការដ្ឋាននគរបាលខណ្ឌបឹងកេងកងក៏ដូចជាកម្លាំងការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកបានចុះធ្វើការវាស់វែងនិងនាំខ្លួនអ្នកបើកបររថយន្តម៉ាកឡុងក្រសើពាក់ស្លាកលេខ 94 ហាសប្រាំមួយអឹមអេសខេពណ៌សបើកបកក្នុងស្ថានភាពស្រវឹងទៅបុកនឹងរបងសាលាថែមទាំងវិជ្ជសាស្ត្រតែមិនបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋណាម្នាក់ឡើយចំពោះករណីនេះគឺជារឿងបុគ្គលហើយមន្ត្រីរូបនេះក៏ត្រូវបានសមត្ថកិច្ចនៃការិយាល័យចរាចរណ៍ផ្លូវគោកនាំយកមកធ្វើការផាកពិន័យតាមច្បាប់ធ្វើកិច្ចសន្យាណែនាំអប់រំក៏ដូចជាការដាក់វិន័យរបស់កងកម្លាំងនគរបាលជាតិផងដែរ ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនត្រីវិយូសាលារៀនត្រីវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាលស្មៅពោះបៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រីវិយូមានបញ្ចុះតម្លៃ10%ទៅដល់30%ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី 26 ខែ 4 ឆ្នាំ 2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អ
់